ជំរាបសួរម៉ាក់យាយ ចាអរគុណ ចាម៉ាក់យាយអឺម៉ាក់យាយនេះឈ្មោះអីម៉ាក់យាយ អុកសូត អុកសូតអាយុ អាយុ90 90ឆ្នាំម៉ាក់យាយណោះ ចា ចាហើយម៉ាក់យាយរស់នៅភូមិអីទេម៉ាក់យាយ ភូមិក្បាលហុង ភូមិក្បាលហុងសង្កាត់ព្រៃញីណាម៉ាក់យាយណា ផ្ទះព្រៃ ចាសង្កាត់ផ្ទះព្រៃចាសង្កាត់ព្រះផ្ទះព្រៃ ក្រុងពោធិ៍សាត់ ក្រុង ពោធិ៍សាត់ ពោធិ៍សាត់ចាហើយអឺ ការៈ ពាក់ មុន ព័ន្ធនឹងបញ្ហាសុខភាពរបស់ម៉ាក់យាយកាលម៉ាក់យាយអត់ទាន់ប្រើកាហ្វេកោសិកាយើងម៉ាក់យាយមានបញ្ហាអីខ្លះម៉ាក់យាយ បញ្ហាក្នុងខ្លួនវាអត់ស្រួលចុកដៃចុកជើងឈឺចង្កេះហូបបាយបញ្ចូលបិទពងក ហូបបាយអត់ចូលបិទកំពង់កហ្មង ចាហូបបាយជាមួយអំបិលស្រូបទឹក ចាអញ្ចឹងម៉ាក់យាយហូបបាយអត់ចូលហើយអឺហូបបានតែមួយអំបិលទេម៉ាក់យាយណា ចា ហើយម៉ាក់យាយមានបញ្ហាលើសឈាមអត់ លើសឈាម ម៉ាម៉ាក់យាយឈាមម៉ា លើ ក់យាយ សឈាមជាណា27អីនោះ អូឈាមម៉ាក់យាយឡើងម្ដង27ហ្មង ចា ចាខ្ពស់ហើយម៉ាក់យាយណោះ ពោះហើយ ចាហើយម៉ាក់យាយមានបញ្ហាអីទេម៉ាក់យាយម៉ាក់យាយថានៅពោះម៉ាក់យាយ ក្នុង មាន ក្នុង ពោះ បញ្ហាអី នឹងតែហូបបាយត្រជាក់ទៅវាកោលវាលមូលវាដល់រកក្អួតក្តៅកពុកកែក ចាក្តៅក្នុងពោះម៉ាក់យាយណោះ ចាក្តៅភើហ្មងមិនក្តៅក្នុងពោះពោះបុកទៅក្នុងពោះហ្មង ធ្វើជូរ ចាម៉ាក់យាយភើជូរហ៎ ចាទៅជូរ ភើជូរហើយអឺម៉ាក់យាយថាចុកទៅណាម៉ាក់យាយ ចុកតំពវៀនធំយើងជៀនកលៀននេះ អូចុកខ្លាំងម៉ាក់យាយហ៎ ចាចុកដល់ស្រែកដូចយើងនេះចឹង អញ្ចឹង បាក់បាត់ជើង អូហើយពាក់ព័ន្ធបត់ជើង បាត់ជើង ធំមិនដែរ 3 ម៉ាក់យាយ ថ្ងៃម្ដង ចាដល់ពេលម៉ាក់យាយប្រសានេះមិនដែរ ប្រសា បត់ជើង ទៅបាត់ជើងធម្មតាស្រួល ស្រួលហើយម៉ាក់យាយណា ចា ចាហើយម៉ាក់យាយមានបញ្ហាអីទៀតឬថាចេញលមាស់ ចេញជាតាអាកលមាស់ពេញខ្លួន ចា អី អីឡើយតបៅខ្លួនហ៎ អេឡើងតបៅម៉ាក់យាយ ចា ណា តបៅនោះតលមាស់ចឹង ចាហ្នឹងហើយហើយអឺមួយទៀតម៉ាក់យាយសម្រានមិនដែរម៉ាក់យាយ សម្រាប់អត់លក់ទេកាលមុនមិនតាន់ហូបថ្នាំ ចា វើលវែងពេញទៅខ្លួនចុះយើងញ៉ាំបាយអត់បានទេអីលក់អូន ចា បាត់ជើងពីរថ្ងៃម្ដងចេញប៉ិនប៉ិនអញសាយ អូចាម៉ាក់យាយចាហើយម៉ាក់យាយឈឺតាមចង្កេះ តាមចង្កេះឆ្អឹងខ្នង ឆ្អឹងខ្នង លាក់ដៃលាក់ជើង ចាហើយអឺអញ្ចឹងនៅពេលដែលម៉ាក់យាយបានប្រសាកាហ្វេអឺកោសិការបស់យើងទៅម៉ាក់យាយឃើញថាសុខភាពម៉ាក់យាយស្រួលឡើយណាខ្លះ ស្រួល ម៉ាក់យាយ ស្រួលតាំងពីពងកបើកឲ្យហូបបាយបានមួយថ្ងៃ3 4ដងហ៎ទៀតនោះដេកដាក់ទៅលក់ភ្លឹងអត់ដឹងគេបាញ់គ្នាផង ចា ម៉ោង7អីទៅបើខ្ញុំភ្ញាក់ អញ្ចឹង 7 8ហ៎ គេ7 8ព្រឹកបានភ្ញាក់ ចា ហើយអូគេលក់ស្រួលហ្មង ស្រួលអត់ដឹងពីណាទៅណាមកណា ឥឡូវជាប់ដៃជាប់ជើងនេះ ចាហើយ ដៃចុកជើងអីបាត់អស់លីងហើយអត់មានឈឺទេ អញ្ចឹង អង្គុយលើឡានវល់វល់ល្ងាចអត់មានឈឺខ្នងឈឺចង្កេះអីទេ ហើយដើរប៉ុន្មានគីឡូ ខ្ញុំលើម៉ាក់យាយថាអឺកូនធ្វើដលងផងម៉ាក់យាយហ៎ ចាកូននឹងធ្វើតឡូ ចាហើយម៉ាក់យាយដើរប៉ុន្មានគីឡូទៅម៉ាក់យាយ ដើ ដើរហត់ រ10ហិកតាលប់ទៅលប់មក 10ហិកតាហ្នឹងទៅហើយមកទៀត ចាយកមិនមកកូនខ្ញុំថាម៉ែឯងជាផ្ទះទៅខ្ញុំអូសអត់ទេអត់ជីទេ ហើយម៉ាក់យាយអត់សអត់ហត់ម៉ាក់យាយហ៎ អត់ហត់ទេធម្មតា ចាហើយចូលកូនម៉ាក់យាយកូនម៉ាក់យាយដែរអាយុតិចជាងម៉ាក់យាយមិនដែរគាត់ដើរដែរ ដើរចុកដៃចុកជើងលៀបតព្រិញអាឡែងការ៉េយកមរិតដៃអើយឈឺដៃឈឺជើងឈឺឆ្អឹងឈឺឆ្អែងណា ចាមកយាយអត់រត់សោះ ដល់ពេលម៉ាក់យាយអត់អី ខ្ញុំអត់ឈឺទេ ចាអញ្ចឹងម៉ាក់យាយឃើញថាកាហ្វេកោសិកាយើងមិនដែរម៉ាក់យាយប្រសិទ្ធភាពវា សុខភាពល្អណាស់លោកអើយរួមបានទេ ចា ខ្ញុំទឹកមកត្រូវនឹងឆ្នាំហ្នឹងហើយជាដោះស្រាយនិយាយបានសើចបានញឹមបានចៅទិញមកហូបត្រៀបត្រាតាំងពីស្អីពីស្អីអាខ្វៃអាសាច់ជ្រូកអាស្អីអា ញ៉ាំបានទាំងអស់ ញុកម្រះញុកអីគ្មានយកភ្នែកមើលទេហូបកំបិលមួយបាយទេមុនផឹកឆ្នាំហ្នឹង អូ តែឥឡូវ ឥឡូវម៉ាក់យាយ មានអីក៏ញ៉ាំបានដែរ ឯកចូលដែរ ព្រលឹមដល់លើកឡើងម៉ោង7 8រកបាយអត់ហើយ យ៉ា ពីដើមតបាយតិចហូបទៅដៅរកទៅក្អួតមកវិញធ្វើទុកពេញពោះ ចា លមូលកោស្រាវទឹកមាត់ទៅព្រះយើងអត់ទទួល ហ្នឹងហើយពះអ ដល់ ត់ទទួល ដាក់ឆ្នាំនឹងទៅមានអីស្រួលក្នុងខ្លួនអស់ទោះ អាយ៉ា ចឹងមានអីផ្ដាំ អញ្ចឹងអឺម៉ាក់យាយឃើញថាវាវាអស់ចាម៉ាក់យាយណា ចាខ្ញុំផឹកតរហូតអត់ដល់ឆាតទេ ចាផឹកមួយជីវិតហ្មងម៉ាក់យាយហ៎ មិនដឹងទេអូនប៉ុន្តែថ្ងៃនេះបន្តរហូតអត់ខានទេ ចា ព្រោះផឹកទៅវាស្រួលក្នុងខ្លួន ចាបាត់ជំងឺអស់លីង បាត់ជំងឺអស់លីងទៅវាឡើងសប្បាយឡើងវិញណា ចា មានអី ហើយ ផ្ដាំ មកយាយនិយាយនេះការពិតឯកុហកអីដឹង ពិត យាយ អត់កុហកទេពិតខ្ញុំសុំសិលខ្ញុំអត់ចេះកុហកទេ ចាចាហើយជាចុងក្រោយមកយាយមានអីផ្ដាំផ្ញើដល់បងប្អូនយើងហ្នឹង ផ្ញើដល់បងប្អូនឲ្យនាំឲ្យទទួលទានឆ្នាំនឹងទៅសុខភាពល្អមានកម្លាំងពលំធ្វើការបានរស់បានយូរ ចាដូចមកយាយអាយុ90ហើយយើងកម្លាំងស្មើក្មេងហ្នឹងមកយាយណោះ កៅជាងកម្លាំងជិះកូនខ្ញុំនៅឆ្ការផង ចឹងមកយាយបានរបស់ល្អញ៉ាំ ចា ហ្នឹងហើយអញ្ចឹ ចឹ ង ងឃើញណាខ្ញុំរកឃើញ ចា ឆ្នាំបកែ ហ្នឹងហើយ ហើយញ៉ាំឆ្ងាញ់ណាស់អត់មានល្វីងមានចត់មានជូរទេដាក់ទៅផ្អែម អីយ៉ាឆ្ងាញ់ មានជាតិណាស់ខ្ញុំចង់ហូបមួយថ្ងៃ3 4កញ្ចប់ហ៎ បើសិនជាមានលុយញ៉ាំមួយថ្ងៃ3 4កញ្ចប់មកយាយពិសាដល់ហ្នឹងហ្មងហ៎ ចា ហ្នឹងហើយហើយមកយាយស្រឡាញ់វាខ្លាំងហ៎ ស្រឡាញ់ខ្លាំងស្រឡាញ់ដូចជាស្រឡាញ់ជីវិតចឹង ចាដោយសារវាជួយជីវិតមកយាយណោះមកយាយ ខ្ញុំបានរស់ហើយបានធូរហើយ ហ្នឹង ពងកខ្ញុំដូចនៅក្មេងចឹង ចាស់ដាក់អីក៏ ដាក់ ឆ្ងាញ់ អីទៅចូលដែរដាក់អីក៏ឆ្ងាញ់ដែរទទួលឃ្លានទាំងអស់ ចាអញ្ចឹងឥឡូវជាចុងក្រោយខ្ញុំជូនពរមកយាយឲ្យមានសុខភាពល្អអាយុវែងណាមកយាយណា សាធុឲ្យបានជួបជុំកូន